ស្ដេចប្រដាល់លោកម៉ានីប៉ាគីអៅមកកាន់ទឹកដីអង្គរនៃខេត្តសៀមរាបលោកម៉ានីប៉ាគីអៅត្រូវបានគេស្គាល់ផងដែរថាគឺជាផាក់មែនគឺជាអិសរជនដែលត្រូវបានទទួលស្គាល់នៅទូទាំងពិភពលោកតាមរយៈស្នាដៃរបស់គាត់នៅក្នុងវិស័យកីឡាប្រដាល់អាជីពនិងនយោបាយក្នុងនាមជាម្ចាស់ជើងឯកពិភពលោកចំនួន8ស្ថាប័នផ្សេងផ្សេងគ្នាក្នុងប្រវត្តិសាស្ត្រប្រដាល់និងជាបុគ្គលសាធារណៈដ៏ឧស្សាហ៍ព្យាយាមលោកប៉ាគីអៅបង្ហាញពីគុណតម្លៃនៃឧត្តមភាពភាពស្មោះត្រង់និងការជួយដល់ប្រជាជនដទៃនៅថ្ងៃទី1ខែមិថុនាឆ្នាំ2024ក្រុមហ៊ុនហនុមាន Beverages មានកិត្តិយសនាំមកជូននៅដំណើរទស្សនកិច្ចរបស់ម្ចាស់ជើងឯកប្រដាល់ពិភពលោកដ៏ល្បីលោកម៉ានីប៉ាគីអៅមកកាន់ទឹកដីអង្គរនៃខេត្តសៀមរាបដែលពោពេញទៅដោយនៅភាពអច្ឆរិយៈបទពិសោធន៍ពិសេសនេះបញ្ជាក់ពីការបដញ្ញាចិត្តរបស់ក្រុមហ៊ុនហនុមាន Beverages ក្នុងការចូលរួមផ្សព្វផ្សាយវប្បធម៌ដ៏សម្បូរបែបរបស់កម្ពុជានិងតំបន់ទេសចរដ៏អស្ចារ្យទៅកាន់ពិភពលោកដំណើរទស្សនកិច្ចមកកាន់កម្ពុជារបស់លោកម៉ានីប៉ាគីអៅនឹងចាប់ផ្ដើមដំណើរកំសាន្តដ៏អស្ចារ្យក្នុងទឹកដីនៃខេត្តសៀមរាបដោយស្វែងយល់ពីទីតាំងរមណីយដ្ឋានប្រវត្តិសាស្ត្រដ៏ល្បីល្បាញនិងខ្លឹមសារនៃវប្បធម៌ខ្មែរដំណើរកំសាន្តនេះត្រូវបានរៀបចំឡើងដោយក្រុមហ៊ុនហនុមាន Beverages ដើម្បីរំលេចភាពស្រស់ស្អាតនិងសារៈសំខាន់ដែលមិនអាចកាត់ថ្លៃបាននៃអច្ឆរិយៈបុរាណរបស់កម្ពុជាដើម្បីជាការអបអរនៃកេតដំណែលវប្បធម៌ខ្មែរដ៏អស្ចារ្យលោកម៉ានីប៉ាគីអៅនឹងស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរដែលជាកាយវិការនៃការលើកតម្កើងសិល្បៈវប្បធម៌ដ៏សម្បូរបែបរបស់កម្ពុជាយើងសម្លៀកបំពាក់ជានិមិត្តរូបនេះមិនត្រឹមតែបង្ហាញពីភាពឆើតឆាយនៃម៉ូដនិងរចនាបថខ្មែរប៉ុណ្ណោះទេប៉ុន្តែថែមទាំងបានផ្សារភ្ជាប់រវាងប្រពៃណីប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជានិងពិភពលោកសម័យទំនើបដែលនាំមកជូននូវការចាប់អារម្មណ៍ជាសកលចំពោះអត្តសញ្ញាណវប្បធម៌តែមួយគត់របស់ប្រទេសកម្ពុជាលោកជំទាវខៀវសសិលៀបស្ថាបនិកនិងអគ្គនាយិកាក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុនហនុមាន Beverages បានមានប្រសាសន៍ថាខេត្តសៀមរាបគឺជារតនវត្ថុរបស់ប្រទេសកម្ពុជាហើយយើងពិតជារំភើបក្នុងការចែករំលែកភាពអស្ចារ្យរបស់យើងជាមួយនឹងលោកម៉ានីប៉ាគីអៅតាមរយៈការបង្ហាញបេតិកភណ្ឌដ៏សម្បូរបែបនិងការអញ្ជើញជាវត្តមានរបស់លោកម៉ានីប៉ាគីអៅមកទទួលយកនៅបទពិសោធន៍ដោយផ្ទាល់យើងមានគោលបំណងលើកកម្ពស់សម្បត្តិវប្បធម៌របស់ប្រទេសកម្ពុជាទៅកាន់ទស្សនិកជនអន្តរជាតិកិច្ចសហប្រតិបត្តិការនេះបង្ហាញពីការយកចិត្តទុកដាក់រវាងយើងទាំងការអភិរក្សវប្បធម៌និងការច្នៃប្រឌិតដំណើររបស់ជើងឯកប្រដាល់ពិភពលោកម៉ានីប៉ាគីអៅនឹងរួមបញ្ចូលនៅការទស្សនារមណីយដ្ឋានល្បីៗដូចជាប្រាសាទអង្គរវត្តប្រាសាទបាយ័ននិងប្រាសាទបន្ទាយស្រីដែលមានក្បូរក្បាច់ចម្លាក់យ៉ាងល្អល្អះដែលបង្ហាញពីអតីតកាលដ៏រុងរឿងរបស់កម្ពុជាទីតាំងរមណីយដ្ឋានប្រវត្តិសាស្ត្រទាំងនេះដែលធ្លាប់ជាបេះដូងនៃអាណាចក្រខ្មែរឥឡូវនេះនឹងត្រូវបានគេមើលឃើញតាមរយៈក្រសែភ្នែកដោយផ្ទាល់របស់កំពូលកីឡាករលំដាប់ពិភពលោកដែលនឹងពំនាំនៅរឿងរ៉ាវនិងបទពិសោធន៍របស់គាត់នៅកម្ពុជាយើងទៅកាន់មនុស្សរាប់លានអ្នកនៅជុំវិញពិភពលោកជាងនេះទៅទៀតលោកម៉ានីប៉ាគីអៅក៏បានភ្លក់នៅរសជាតិម្ហូបអាហារប្រពៃណីខ្មែរនិងបង្អែមជាច្រើនមុខជាមួយនឹងរសជាតិពិតៗដែលកំណត់ពី
សិល្បៈម្ហូបអាហាររបស់ខ្មែរដំណើរកំសាន្តដ៏មានអត្ថន័យមួយនេះមិនត្រឹមតែបង្ហាញពីវប្បធម៌ម្ហូបអាហារដ៏សម្បូរបែបនិងវិសេសវិសាលនៃប្រទេសកម្ពុជាប៉ុណ្ណោះទេប៉ុន្តែថែមទាំងបញ្ជាក់ពីការបដិញ្ញាចិត្តរបស់ក្រុមហ៊ុន Hanuman Beverages ក្នុងការប្រពៃនិងអភិវឌ្ឍវប្បធម៌ប្រពៃណីក្នុងស្រុកលោកមនីប៉ាគីអៅបានមានប្រសាសន៍ថាខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានមកកាន់ប្រទេសកម្ពុជានិងទទួលបានបទពិសោធន៍វប្បធម៌និងប្រវត្តិសាស្ត្រដ៏សម្បូរបែបនេះកាលដែលបានស្លៀកសម្លៀកបំពាក់បុរាណខ្មែរគណៈពេលទស្សនានៅភាពអច្ឆរិយៈនៃខេត្តសៀមរាបគឺជាបទពិសោធន៍ដែលមិនអាចបំភ្លេចបានខ្ញុំសូមអរគុណដល់ក្រុមហ៊ុន Hanuman Beverages សម្រាប់ឱកាសដ៏ពិសេសមួយនេះហើយទន្ទឹងរង់ចាំចែករំលែកភាពស្រស់ស្អាតនៃប្រទេសកម្ពុជាទាំងអស់ទៅកាន់ពិភពលោកដំណើរកំសាន្តនេះគឺជាផ្នែកមួយនៃគំនិតផ្ដួចផ្ដើមដ៏ធំរបស់ក្រុមហ៊ុន Hanuman Beverages ដើម្បីដាក់ប្រទេសកម្ពុជាជាគោលដៅទេសចរណ៍វប្បធម៌ដ៏សំខាន់មួយតាមរយៈការចាប់ដៃគូជាមួយនឹងលោក Manny Pacquiao ក្រុមហ៊ុន Hanuman Beverages មានគោលបំណងលើកកម្ពស់វិស័យទេសចរណ៍របស់កម្ពុជាដោយទាក់ទាញការយកចិត្តទុកដាក់ចំពោះបេតិកភណ្ឌដែលមានតែមួយគ្មានពីរនិងលើកទឹកចិត្តអ្នកធ្វើដំណើរមកពីជុំវិញពិភពលោកឲ្យស្វែងយល់អំពីកំណប់ទ្របដ៏វិសេសវិសាលមួយនេះចូលរួមជាមួយពួកយើងដើម្បីតាមដានដំណើរកំសាន្តរបស់លោក Manny Pacquiao នៅក្នុងខេត្តសៀមរាបនិងសហការប្រកបដោយឧត្តមភាពនៃអច្ឆរិយភាពបុរាណនិងវិសាលភាពដ៏អស្ចារ្យ